ថ្ងៃនេះយើងដក hero ណាដែលយើងច្បាស់ជាងគេស្រាប់តែដកមកជួយប៉ះសត្រូវតើនេះណែដល់ពេលប៉ះសត្រូវភ្លាមយើងគួរតែសេប្រាប់គ្នាយើងថាវាយអានឹងចោលមានន័យថាវាយថៃនៅពេលដែលយើងនឹងនិយាយត្រូវគ្នាអស់ហើយអីហើយអានឹងយើងចាប់ផ្ដើមមកដើម្បីមករកលុយសិនព្រោះថាយើងចូលវាយភ្លាមភ្លាមគឺថាវាយវាមិនចាញ់ទេហើយគេនោះក៏វាយយើងមិនទាន់ចាញ់ដែរអញ្ចឹងទៅយើងនៅឌឺដងឌឺដងកតេកទៅកតេកទៅដាក់គ្នាអញ្ចឹងយើងតេស្ត1 2 1 2ជាមួយគ្នាអញ្ចឹងណាអានេះរកណាថាគេបញ្ចេញសាច់ដុំឲ្យវាក្តៅមានកម្ដៅដើម្បីឲ្យវាឆាប់ឆេះឆេះឈូលពេញអោរ៉ាចំណែកអាហ្វានេះគេដាក់ទង់ជាតិថៃខ្ញុំមិនដឹងថាគេថៃសុទ្ធឬក៏ទៅអាដេញថៃថៃមហេមហេថៃមហេមហេអញ្ចឹងមកមិនដឹងហៅមិនទេតបមកតួនាទីរបស់យើងពេលដែលយើងបាន level 4យើងមិនភ្លេចទេគឺដណ្ដើមថៃថយហ្នឹងដើម្បីផ្សាយផ្សំដើម្បីទិញអាវុធទៅវាយថៃហើយបន្ទាប់មកយើងក៏មក clear កូនមីនាពេលយើងលោតដាក់មកអុកមួយទៅគេនោះចិត្តក្តៅដែរគេហប់មកវិញហើយខ្ញុំនេះខ្ញុំមានអាទីដែរខ្ញុំអត់ទាន់ប្រើទេជំរឿដើរចូលក្នុងតិចយើងហើយអានេះចាប់ផ្ដើមចូលយើងវិញហើយទៅបាត់តែឈាមខ្ញុំប៉ុណ្ណឹងមែនប៉ុន្តែខ្ញុំវាយគេឈឺជាងដល់ពេលអញ្ចឹងទៅអាហ្នឹងចាប់ផ្ដើមចូលតម្រង់យើងវិញហើយហើយនៅពេលដែលខាង enemy ឬក៏សត្រូវរបស់យើងចូលតម្រង់យើងហើយយើងចាំកាលដាក់មកពុះទៅគឺងាប់តែម្ដងនិយាយថាគេមីមួយហ្គេមនេះគេថាសហការគ្នាបានល្អមែនតើដោយសារតែ Alpha ហ្នឹងវាដាក់ទង់ជាតិថៃហើយយើងនិយាយទៅវាហាក់បីដូចជាត្រូវចិត្តគ្នានោះគឺថាគេមីចូលមកលុកអាអាហ្វានេះក៏វារឿងច្រើនណាស់ដែរលេខមើលកន្លែងនេះវិញគឺថាគេដាក់អាទីមកហើយខ្ញុំដើរការ៉េក្រការ៉េក្រនេះដើម្បីឲ្យគេចេញ skill អស់មកមានប្រហែលចេញមកអស់មកប្រភេទអាហ្វានេះគឺថាអាទីវាចេញលឿនទេប៉ុន្តែខ្ញុំអត់ខ្លាចខ្ញុំដាក់1ដាក់2ដាក់1ដាក់2ဆိုគេរៀងរកណាថាចង់អស់ជីវិតដល់ពេលគេចង់អស់ជីវិតទៅផ្ទះតែនេះឲ្យគេទៅសិនកន្លែងនេះគេចំពូនធ្វើស៊ីតែមានធ្វើស៊ីមកយើងដឹងមុនហើយយើងនេះក៏ដាក់គ្នាមកប្រាវទៅធ្វើម៉េចទេយើងតេស្តគ្នាសិនហើយយើងនិយាយមិនទាន់ផុតមកគឺថាគីមីបានមកដល់ធ្លែចុះប្រាប់ឯថាថាគីមីដៃនេះគឺថាគេលុកអាហ្វាមែនតើដោយសារតែអាហ្វាហ្នឹងគឺវាទង់ជាថៃដល់ពេលអញ្ចឹងយើងត្រូវតែលុកហើយយើងក៏លេខចុះមកក្រោមបន្តិចស្រូវទៅប៉ះគូស៊ីននៅក្បែរហ្នឹងទៀតគេគិតថាគេរត់រួចគេមីបាញ់ច្រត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 ់ដេកស្ដោកនៅក្នុងក្តារប៉មហ្នឹងសាក់សពត្រូវសត្វថ្មាស៊ីបាត់ទៅស្រាប់តែអាហ្វាយឃើញគីមីខ្ញុំនៅម្នាក់ឯងមានណាខ្ញុំលោតពុះមួយពីលើទៅមាននេះដាក់មកប៉ុណ្ណងទៀតក៏ដាច់ខ្យល់ងាប់ទៅនឹងទៀតបានជាទៅគីមីអត់បញ្ហាសំខាន់ឲ្យតែឈ្នះខៀលអ្នកណាមិនសំខាន់ហើយដល់ពេលយើងនៅពេលម្ចាស់ផ្ទះគេដួលអស់ទៅយើងមានតែបដួលផ្ទះនឹងមួយទៅដើម្បីឲ្យយើងនេះវាមានលុយកាក់ក្នុងបែងហើយដល់ពេលយើងមកដល់កន្លែងនេះគេរកទូឯងចាប់ផ្ដើមចេញទៀតអា1 3 3 1អីក៏លែងខ្លាយដែរគេថាហក់ពុះហក់ពុះហើយគ្នាយើងក៏ដូចចិត្តទៀតដើរចូលមកទាំងអស់ហើយខ្ញុំនេះប៊ីសនឹងខ្សែធនត្រង់ហ្នឹងប៉ុន្តែមិនអីទេយើងក៏បកមកក្រោយដើម្បីយកឈាមសិនមកដល់ជួបអាហ្វាទៀតមានណាលោតពុះមួយទៀតអានោះកិច្ចផុតតែវាមិនទាន់ដឹងស្អីណាប្រេងកូមកចាប់យើងដូចចាប់យើងយកទៅវាយអាហ្វាឲ្យងាប់ចឹងអរគុណណាស់ហ្វ្រេងកូបន្ទាប់មកយើងក៏ដកមកក្រោមបន្តិចដើម្បីមក clear កូនមីនានស្រាប់តែ clear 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 ឃើញចង្វាក់មួយនៅពីក្រោយដើរចូលបដ ாய் ដល់ពេលដើរចូលបដ ாய் វាយបដ ாய் បើកធីមឲ្យគ្នាយើងវាយកន្លែងហ្នឹងទៀតបើកមុខឲ្យគ្នាយើងវាយអញ្ចឹងណាគ្នាយើងស្រាប់តែកន្លែងហ្នឹងវាយទៅដូចចង់ fail ដល់ពេលចង់ fail បបួលគីមីដកគីមីនេះប៊ីសនឹងងាប់ទៀតបើសិនជាគូសិនគប់ទៅខ្ញុំនេះវាមិនដាច់ចិត្តគូចូលទៅអាដេញទៅអុកភាសាទៀតទៅដើម្បីឲ្យគីមីរស់ហើយខ្ញុំក៏ងាប់ទៅកន្លែងមិញមកដល់កន្លែងឡតនេះគឺថាសង្គ្រាមលើលោកទី2ចាប់ផ្ដើមកើតឡើងទៀតហើយដោយសារតែដូចធម្មតាអញ្ចឹងតែឡតមកនឹងប្រកាសជាមានគេមានយើងនៅក្នុងហ្នឹងហើយហើយយើងនេះក៏ថាមានអាទីហើយដាក់អាទីទៅរលត់ទៅបុកឯណាអាហ្វាណាឆ្កុយទៀតទៅនិយាយវាថាមួយហ្គេមនេះលុកអាហ្វាសឹងតែមកគ្រប់កន្លែងហ្នឹងលើក្រោមលើក្រោមអាហ្វាទៅតាណាទៅតាហ្នឹងហើយធម្មតាទេមនុស្សតែលេងចាញ់ដូចជាអដេញនេះគេដូចជាអាហ្វាអញ្ចឹងទៅពេលវាងាប់ច្រើនពេកនិយាយពីថាហ្គេមទាំងជាស្អីស្អី good game good game good game អាហ្នឹងអាមនុស្សលេងឈ្នះគេអញ្ចឹងទៅពេលគេលុកខ្លាំងពេកមានណាលុកអាហ្វា6-0បាត់ហើយនីតិប៉ុណ្ណឹងវាលុកច្រើនពេកទៅអាហ្វាងាកងាក good game ងាកងាក good game វាអស់សំណោចដែរហ្នឹងពេលហ្នឹងព្រោះអាហ្វាឃើញនិយាយបែរគេចង់សងសឹកតែមានណាយើងដាក់ម្ដាយពីរដៃទៅទៅណារួចទៅទៀតខ្ញុំចាំមើលសិនហើយយើងថាមិនចង់ដាក់ភ្លាមភ្លាមទេថាទុកអុកអដេញអាហ្វាប៉ុន្តែមានណាហ្វ្រេងកូទាញយើងមកក្រោយរយទៅនិយាយពីខឹងប៉ុន្តែមិនរួចខ្លួនទេខ្ញុំលូតបុកមួយលូតបុកមួយខ្ញុំដាក់មកបណ្ដងទៀតកន្លែងហ្នឹងចាប់ផ្ដើមតួឯងចូលខ្លួនទៀតហើយនិយាយភាសាអុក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 ចង់3 4ដងកន្លែងហ្នឹងហើយពេលគូសិននេះវាដូចរកណាតល់វាតល់ក្បាច់ខ្ញុំថាដាក់មក skill ទី2នោះមានណាដាក់ខុសទៀតយីអត់បានខៀទៅបានហានប៊ីប៉ុន្តែអត់អីទេមកដល់កន្លែងនេះក៏ឃើញកូនច្បាក់ហោះមកមានណាខ្ទោឆាលោតទៅចំអាហ្វាបន្តទៀតហើយយើងនេះឲ្យតែឃើញអាហ្វានៅកន្លែងណាយើងចាប់ផ្ដើមចុះទៅកន្លែងហ្នឹងហើយដូចដឹងស្រាប់ចឹងថាអាហ្វាវាដាក់ទង់ជាថៃកន្លែងនេះគឺខ្ញុំបន្ថយហើយគឺខ្ញុំបើកមុខឲ្យគ្នាយើងវាយ ដោយសារតែកន្លែងហ្នឹងខ្ញុំឈាមវាតិចមែនតើហើយខ្ញុំអត់ចង់ទៅផ្ទះដោយសារខ្ញុំបើខ្ញុំនៅទៅខ្ញុំគិតថាខ្ញុំចូលទៅបើសិនជា ត្រូវអាហ្នឹងខ្ញុំឡើងឈាមច្រើនអញ្ចឹងខ្ញុំខ្ជិលទៅប៉ុន្តែក៏ខ្ញុំ fail កន្លែងហ្នឹងមួយគ្នាយើងនេះក៏វាយចេញដែរមានអី victory បាត់ទៅហើយ។ Victory!